មសកម្មភាពកំពុងអនុវត្តនិងដកស្រង់បទពិសោធន៍លើបច្ចេកទេសចិញ្ចឹមនិងបង្កាត់ពូជបង្កងអូស្ត្រាលីកសិករចៅសំណុលរស់នៅភូមិប្រៃទទឹងឃុំអូតាគីស្រុកថ្មកូលខេត្តបាត់ដំបងកំពុងទទួលបានលទ្ធផលល្អប្រសើរបច្ចុប្បន្នកសិកររូបនេះបានពង្រីកការផលិតកូនបង្កងលក់ជូនប្រជាកសិករដទៃទៀតបានយ៉ាងច្រើនខ្ញុំសាកល្បងចិញ្ចឹមបង្កងអូស្ត្រាលីបាទពូជអូស្ត្រាលីហើយក្នុងលក្ខណៈខ្ញុំចិញ្ចឹមមុនដំបូងក៏មិនមែនបានត្រង់ត្រីប៉ុណ្ណេះដែរខ្ញុំចិញ្ចឹមរបៀបដកពិសោធន៍បាទខ្ញុំយកបាត់ពិសោធន៍ហ្មងព្រោះការចិញ្ចឹមសត្វយើងមិនអាចធ្វើធំនឹងម្ដងទេតោះតែយើងធ្វើពីទូចយើងសិក្សាយកបាត់ពិសោធន៍ហើយបានយើងបរិជ្ជបានដល់ពេលវាច្រើននេះយើងជារៀបចំបរិជ្ជទៅបរិជ្ជទៅបើនិយាយរួមកន្លែងបកាត់ពូចបាទបកាត់ពូចតែខ្ញុំធ្វើទាំងអស់ពេលបកាច់ពូចបានខ្ញុំចិញ្ចឹមសាច់ទៀតបាទតែគ្រាន់ថារាល់ថ្ងៃនេះវាអត់បានដល់ចិញ្ចឹមសាច់ខ្លួនឯងឲ្យបានច្រើនទេបានល្មាក់ល្មោមកកសិករមកគាត់ចែកចាយទៅជាចែកឲ្យគាត់ទៅចែកចង់អស់មេពូចខ្លួនឯងមេពូចខ្ញុំច្រើនណាពីអាងនេះហើយពីអាងនេះចាត់ចែកអស់ហើយជាជំហាននៃការសាកល្បងដំបូងកសិករចៅសំណុលបានបង្កាត់ពូជបង្កងអូស្ត្រាលីចំនួន9ក្បាលប៉ុណ្ណោះតាមរយៈការទទួលបានការបង្ហាត់បង្ហាញពីកសិករផលរថាដែលរស់នៅឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងកសិករចៅសំណុលបានរៀបរាប់ឲ្យដឹងថាពូជបង្កងអូស្ត្រាលីមិនមានការលំបាកក្នុងការចិញ្ចឹមនៅក្នុងប្រទេសកម្ពុជាទេបង្កងត្រូវការរស់នៅតែក្នុងទឹកស្អាតប៉ុណ្ណោះហើយចំពោះចំណីដែលត្រូវផ្ដល់ឲ្យគឺមានភាពងាយស្រួលរកកសិករចៅសំណុលបាននឹងកំពុងបង្កើនការភ្ញាស់កូនបង្កងអូស្ត្រាលីឲ្យបានច្រើនដើម្បីសាកល្បងចិញ្ចឹមបង្កងយកសាច់លក់លោកបានរៀបចំជាស្រះទឹកធំធំសម្រាប់ចិញ្ចឹមបង្កងអូស្ត្រាលីតាមលក្ខណៈធម្មជាតិជាលើកដំបូងដំបូងឡើយខ្ញុំអត់ចេះអីទេបានពូជនឹងមកយកមកដាក់មុនដំបូងដល់9ក្បាលទេបាទហើយក្រោយមកបានជួបរដ្ឋានេះគេប្រឹក្សាថែមទៀតមកយើងក៏បានបច្ចេកទេសពីគេខ្លះមកយើងស្រាវជ្រាវឲ្យនឹងអានេះធ្វើខ្លួនឯងខ្លះទៅវាចេះបង្ហាញឲ្យយើងចេះចេញផលឲ្យយើងដឹងណាបាទចំណុចពិសេសអាសត្វនេះបើសិនតែខ្ញុំស្រាវជ្រាវទៅធ្វើមិនទឹកឲ្យស្អាតកុំឲ្យស្អុយទឹកបាទទឹកស្អុយងាប់លឿនណាបើយើងនៅក្នុងស្រះទឹកស្អុយវាចេញតែបើយើងនៅក្នុងអាងទឹកស្អុយទៅណារួចទេងាប់ហើយអានឹងចំណុចវាតែបើយើងធ្វើទឹកបានស្អាតអត់ងាយងាប់ទេអាយុវាវែងដែរបើចំណៃបើយើងនិយាយឲ្យចំទៅវាមានពីរលក្ខណៈយើងនិយាយឲ្យខ្លីចំណៃឧស្សាហកម្មហើយនឹងចំណៃធម្មជាតិហើយចំណៃធម្មជាតិក្នុងស្រុកយើងនឹងងាយរោច្រើនណាងាយរោបានស្រួលហ่ะលើកលែងតែថាយើងខ្ជិលទៅរោបើសិនថាយើងព្យាយាមមានសារាយមានចោមានអារុកជាតិដតីដូចជាធាងដូងក៏វាស៊ីតែករណថាបើសិនតែយើងឲ្យបាយឲ្យពោតស្ងោឲ្យដូងឬក៏ឲ្យស្បែកគោឬក៏សាច់ត្រីខ្លាចខូចទឹកអានេះមេពងហ្មងមេពងដែលយើងយកមកដាក់អញ្ចឹងដើម្បីឲ្យវាញាស់ទៅនៅក្នុងអានេះស្បៃនេះស្រួលការប្រមូលផលពេលនេះពងរស់រួចអស់ហើយញាស់រួចអស់ហើយបាទ
បាទអានេះញ៉អស់ហើយអស់ពងពីពោះហើយមេពងបាទមេនេះពងហើយពីអាទិត្យហ្នឹងពេលពងវិញអឺវាពងនិយាយចំទៅពេលយើងប្រកាសហើយប្រហែលជាក្នុងរយៈពេលមួយអាទិត្យជាងពងបាទអញ្ចឹងចូលពីអាទិត្យពងអាចប្រែប្រួលបាទហើយដល់ឲ្យចូលនិយាយចំពីអាទិត្យយើងឆែកវាម្ដងវាជាមធ្យម400 300ជាង400អាហ្នឹងយើងនិយាយតែមេធម្មតាមធ្យមណាបើសិនជាមេធំធំហើយការរៀបចំចំណីយើងល្អរៀបចំកន្លែងល្អវាពងរហូតដល់ក្បែរ1000ពួកមេធំមេប៉ុណ្ណេះកូនលឿនលាកពងលាកពងបាទតែចាប់ផ្ដើមពងម្ដងចេះហើយលឿនបើនិយាយចំទៅវិវត្តរបស់វាក្នុងមួយឆ្នាំ3ដងមួយឆ្នាំបានកូន3ដងបាទបានកូន3ដងមេធំមេនេះមេចាស់អាចូលសង្ងំក្នុងកំពង់ហ្នឹងបានន័យថាវាត្រៀមនឹងពងនេះមេចាស់បាទត្រៀមពងសង្ងំបានដល់2អាទិត្យពងពេញខ្លួនបាទហើយមេប៉ុណ្ណេះពងចូលជិត1000បាទព្រោះយើងមិនតន់ដល់ខ្នាតបានលក់សាច់កើតទេដោយសារយើងចិញ្ចឹមក្នុងអាងវាមិនតន់បានផលដែលត្រូវយើងលក់សាច់បានទេណាបើសិនជាយើងចាប់ផ្ដើមដាក់ស្រះអញ្ចឹងប្រហែលជាឆ្នាំក្រោយនឹងបានលក់សាច់ទេវិញខ្ញុំកំពុងផលិតកូនឲ្យបានច្រើនតលាក់ស្រះក្នុងការចិញ្ចឹមបង្កងអូស្ត្រាលីកសិករចៅសំណុលបានរៀបចំស្រះចំនួន4ដែលស្រះមួយមានទំហំ200ម៉ែត្រការ៉េនិងដាក់កូនបង្កងចំនួន3000ក្បាលក្នុងនោះបង្កងឈ្មោលលោកដាក់ក្នុងស្រះដោយឡែកពីបង្កងញីលោកថាបង្កងញីនិងបង្កងឈ្មោលមិនអាចចិញ្ចឹមដាក់បញ្ចូលគ្នាបានទេព្រោះធ្វើឲ្យបង្កងធំធាត់យឺតកសិករចៅសំណុលបានបញ្ជាក់ថាស្រះចិញ្ចឹមបង្កងគឺត្រូវមានសុវត្ថិភាពមិនឲ្យមានសត្វដំកែបត្រីឬអន្ទង់ចូលឡើយដែលបណ្ដាលឲ្យស៊ីកូនបង្កងអស្ចារ្យនេះខ្ញុំទុំជីកប្រាំងមិញទេបាទព្រោះអីទុំមានឱកាសចំនួនប៉ុន្មានទេបងខ្ញុំស្ដារ4ស្រះបាទហើយតតឹងវាតតឹងនេះជាង10បដៅជាង20ជាង10បាទមាន14ទេដោយសារយើងត្រូវទំហំយើងប៉ាត់វាជុំវិញដើម្បីការពារសត្វពីក្រៅចូលដូចជាកង្កែបអីណាព្រោះអាហ្នឹងស៊ីកូនបកងអស់បើសិនតែយើងចាំរបៀបបច្ចេកទេសយកសាច់បាទយើងចាំចេះបានចំណេញបងយើងត្រូវផ្សាំកូននឹងឲ្យបានមើលដឹងញីឈ្មោលអញ្ចឹងញីដាក់តាមញីឈ្មោលដាក់តាមឈ្មោលអាឈ្មោលនឹងចាំយកសាច់គឺខ្លាំងហ្មងវាធំលឿនពេលណាដែលយើងដាក់ញីដាក់ឈ្មោលលេខគ្នាដល់ពេលចិត្តដល់ពេលអាយុវា3ខែជាងអីអញ្ចឹងវាចាប់ដើមមកកាត់ពូជដល់អញ្ចឹងបកងអត់លូតលាស់ទេអត់សូវធំទេបាទអានេះបើនិយាយចំទៅបើសិនយើងចាំឲ្យសមត្ថភាពបាទបាទអញ្ចឹង200ការ៉េហ្នឹងយើងដាក់បកងត្រឹមតែ3000
3000ក្បាលបាទ3000ក្បាលបានអញ្ចឹងវាសុវត្ថិភាពជាងយើងដាក់ច្រើនបាទកសិករចៅសំណុលបានលើកឡើងថាសម្រាប់មុខរបរចិញ្ចឹមបង្កងអូស្ត្រាលីនេះមានទីផ្សារល្អព្រោះថាបង្កងមានរសជាតិឆ្ងាញ់ហើយប្រជាជនត្រូវការបរិភោគច្រើនសម្រាប់បង្កងរបស់លោកមានអតិថិជនកក់រួចជាស្រេចនៅពេលប្រមូលផលម្ដងម្ដងអាចលក់បានពី20ដុល្លារទៅ22ដុល្លារក្នុង1គីឡូក្រាមបាទនេះវានិយាយឲ្យចំទៅបើសិនតែយើងចេះចិញ្ចឹមច្រើនគ្នាល្អដោយសារជីវជនយើងកាន់តែច្រើនតម្រូវការហូបចុកក៏កាន់តែច្រើនដែរបើអញ្ចឹងបើយើងចិញ្ចឹមតែតឯងអត់គ្រប់ឲ្យគេហូបមនុស្សយើងសម័យនេះត្រូវការហូបចុកអ្នកដែលគេធូរធារគេត្រូវការហូបចុករបស់ផ្លែឲ្យឆ្ងាញ់បាទហើយគេចេះសួរខ្ញុំមិនទេមានសាច់ទេខ្ញុំថាផលិតអត់តាន់បានទេនេះគេផ្ដាំទុកស្រេចទេពេលណាយើងបូមស្រះមានសាច់គឺត្រូវទេប្រាប់គេគេត្រូវការសាច់អឺ1គីឡូលក់បាន20ទៅ22ដុល្លារតាមខ្នាតប្រកងតូចធំបើសិនជាខ្នាតវាត្រឹម2 3 10 1គីឡូយើងអាចលក់20រៀលទេតែបើខ្នាតវាចាប់ពី8 1គីឡូឡើងនឹងអាចបាន22ទៅ25តែខ្ញុំគិតថាទៅមុខយើងធ្វើតាម1គីឡូ5 10រៀលក៏បានផលិតយ៉ាងម៉េចឲ្យតបានច្រើនលោកខេងមិនថេននេះផ្នែកជលផលអូតាគីនៃខណ្ឌជលផលខេត្តបាត់ដំបងតែងបានចុះតាមដាននិងជួយជ្រោយពិនិត្យលើការងារបច្ចេកទេសភ្នាស់និងចិញ្ចឹមបង្កងលោកបានកោតសរសើរកសិករចៅសំណុលដែលមានការប្រឹងប្រែងនិងព្យាយាមចិញ្ចឹមបង្កងអូស្ត្រាលីទទួលបានជោគជ័យលោកក៏បានសំណូមពរដល់ប្រជាកសិករគួរពិចារណាលើមុខរបរចិញ្ចឹមបង្កងនោះដើម្បីលើកកម្ពស់ជីវភាពឲ្យបានប្រសើរឡើងខ្ញុំសូមអំពាវនាវដល់ប្រជាកសិករទាំងអស់ខ្ញុំឃើញថាបច្ចុប្បន្ននេះប្រជាកសិករភាគច្រើនគឺផ្ដោតអារម្មណ៍តែចង់បានមុខរបរនៅក្រៅប្រទេសដូចជាការចំណាក់ស្រុកអីផ្សេងៗអញ្ចឹងប៉ុន្តែយើងគួរតែគិតមើលមុននឹងចំណាក់ស្រុកយើងគួរគិតមើលពីរឿងមុខរបរនៅក្នុងប្រទេសយើងព្រោះថាប្រទេសយើងកំពុងតែរីកចម្រើនដែរទាក់ទងទៅនឹងវិស័យកសិកម្មតែយើងគួរតែចាប់មុខរបរដែលនៅក្នុងប្រទេសយើងប្រសើរ